បានថារាជទាយាទឲ្យអ្នកចំនួនក្រៅគោរពហេតុអីរាជទាយាទនាំខ្ញុំម្ចាស់មកទីនេះអាសតដែលនៅលើភ្នោគឺម្ចាស់តកូលទីបន្សត់ទុកព្រះអញ្ចកោមានព្រះបញ្ជាថានៅលើព្រំឆាំងសានក្រៅពីកូនចៅតកូលហាននិងតកូលទីអ្នកក្រាមមិនអាចបញ្ចុះបានទេសូមឲ្យជាមហាក្សត្រយ៉ាងនេះព្រះអង្គមានព្រះបន្ទូលថាព្រះអង្គថាព្រះអញ្ចកោធ្វើនេះមិនសមហេតុផលមានចេតនាទុករឿងសាច់មកអរិយវង្សមកពីទីនេះទៅភាគខាងត្បូងដូចជាបន្ទូលរាជទាយាទទ្រង់នាំខ្ញុំម្ចាស់មកទីនេះតែទ្រង់អាចធ្វើខុសជាមួយបព្វបរតដែរឬអត់ទេខ្ញុំចង់ឲ្យព្រះអញ្ចកោបានឃើញនាងទ្រង់ប្រកាសជាសប្បាយប្រតិហើយអានលើខ្ញុំមានប្រផ្នូលថានាងនឹងកំដរខ្ញុំកសាងភាពរុងរឿងរបស់នគរជីនជូនព្រះដំណើររាជយាទយាងទៅរាជធានីវិញជូនព្រះដំណើររាជយាទយាងទៅរាជធានីវិញដែលទ្រង់មានបន្ទូលមិនមែនជារឿងនេះទេនាងមានសមត្ថភាពគឺជាការពិតនៅក្នុងនគរមិនមែនខឹងសម្បត្តិដោយសារតែរឿងនេះទេពេលដែលទៅដល់រាជធានីខ្ញុំនឹងទូលថ្វាយព្រះអង្គមិនថារឿងគ្រោះធម្មជាតិឬក៏ផតាំងចុងលីវិនប្រព្រឹត្តអំពើពុករលួយសុទ្ធតែជាគុណសម្បត្តិនាងបើដឹងថាខ្ញុំម្ចាស់ប៉ះពាល់សម្ដេចចុងអ៊ីរាជទាយាទនឹងជួយខ្ញុំម្ចាស់ទៀតដែរទេបើបង្ខំខ្ញុំម្ចាស់ឲ្យនៅក្បែររាជទាយាទថ្ងៃក្រោយគឺលែងបែកក្រោយហើយណែអាឡូនាងបានចូលក្នុងជំនួសដណ្ដើមអំណាចហើយមិនអាចដកខ្លួនបានទេហើយនេះហើយខ្ញុំចង់ប្រាថ្នាជារាជទាយាទសូមឲ្យនាងនៅក្បែរខ្លួនខ្ញុំទ្រង់មិនរៀបមង្គលការជាមួយទេតែបញ្ជាឲ្យគេនៅក្បែរខ្លួនជានិច្ចទ្រង់មិននៅចាំទេខ្ញុំម្ចាស់បាននិយាយថាឲ្យតែជាបំណងរបស់ទ្រង់ខ្ញុំម្ចាស់ព្យាយាមអស់ពីសមត្ថភាពបើទ្រង់មិនបន្ទូលថាចង់ធ្វើជាមិត្តគឺពិតជាមិត្តហើយបើជាមិត្តគឺមិនអាចចូលខ្សែរាជវង្សទេតែអញក៏ពេញចិត្តដែរនាងយល់ព្រមខ្ញុំសប្បាយចិត្តណាស់ដើម្បីតំណែងអ្នកមនាងរាជទាយាទទោះគ្មានសង្ឃឹមក៏អានលើព្យាយាមដណ្ដើមយកមកដែរពួកយើងដើរទៅមុខជាមួយគ្នាចាំមិនត្រូវរៀបមង្គលការដែរអូអញ្ចឹងកងទ័ព30000នាក់នោះខ្ញុំមិនចាំមិនអាចចោលពួកគេបានរាជទាយាទមិនស្គាល់ចរិតអានលើទេទោះមិនបានធ្វើជាអ្នកមនាងក៏អានលើនឹកបែកត្រង់ឲ្យចាំមើលថាត្រង់សពតិអ្នកណាគេកន្ទុយមិញនេះទ្រង់ពិតជាមានវិជាគុណខ្លាំងពូកែមែនមិនពូកែដោយឯងទេទូបង្គំទេដឹងថាថ្ងៃនេះទ្រង់នឹងមកភ្នំឆាំងសានមិនស្មានថានាងយិនបែរជានៅក្នុងផែនការជារឿងចៃដន្យតែមួយគត់លោកស្មានម្ដងខ្ញុំក៏ស្មានម្ដងពួកយើងចាច់បោករាជទាយាទទ្រង់ដើរអុកបានល្អណាស់ព្រួយមួយបាញ់សัตว์ពីរការពិតកុហកខ្ញុំម្ចាស់ឲ្យឡើងភ្នំឆាំងសានទ្រង់មានជីវិតថ្លៃដូចជាមាសគ្រាន់តែបញ្ឆោតទូបង្គំចេញមកទេមែនទេយ៉ាងណាឯងគឺជាមេក្រុមនៃកងទ័ពសម្ងាត់របស់សម្ដេចចុងអ៊ី
កំពូលអ្នកប្រាវិជាដើមនៅក្នុងនគរជីង តើត្រង់សង្កេតដឹងអត្តសញ្ញាណរបស់ទូបង្គំតាំងពីពេលណា ឯងធ្លាប់ស្មោះត្រង់នឹងខ្ញុំ7 ឆ្នាំខ្ញុំជឿជាក់លើឯងបើមិនចឹងឯងក៏មិនអាចខ្លាចទៅជាអ្នកការពារខ្ញុំនិងជាសេនាប្រមុខកងទ័ពដំណាក់រាជទាយាទដែរគ្រាន់តែលើកនេះខ្ញុំមកជាងណានសម្ដេចចុងអ៊ីដូចជាមានចិត្តឆេវឆាវពេកហើយក្នុងរយៈពេល2 ថ្ងៃផ្ញើដល់ដៃមន្ត្រីផ្នែកព្រំប្រទល់ឡមីស៊ី ទទួលរាជបញ្ជា គេទៅហាងត្រង់ដឹងថាគេមានបញ្ហាតាំងពីពេលណា នៅយប់ដូចធ្វើឃានខ្ញុំធ្លាប់ប្រាប់ថានៅក្នុងចំណោមពួកយើងមាននគរក្នុងសាច់ តែអ្នកចិត្តស្និទ្ធពួកយើងគឺមានតែយិនឈីងយិនស៊ូវិនស៊ូជីលីហើយនឹងចិនសង នៅថ្ងៃដែលយកបានបញ្ជីលក់អង្គខ្ញុំយកដំណឹងអណ្ដងរ៉ែពេលវេលាពីរយើងខុសគ្នាប្រាប់គេបើសិនជានៅក្នុងចំណោមពួកគេមានមនុស្សបញ្ចេញដំណឹង អញ្ចឹងថ្ងៃនោះលីវិនគេមានសកម្មភាព តាមពិតនៅពេលនោះសោះ នៅក្នុងពេលលួចសម្លាប់មិនបានសម្លាប់យើងហើយនឹងអានលើគ្រាន់តែជាការប្រមានក៏ជាគំនិតឯងដែរមែនទេ ត្រង់ចំពោះទូបង្គំគឺមានគុណជួយជីវិត គួរឲ្យស្ដាយណាស់ឯងនៅតែក្បត់យើង សម្ដេចចុងអ៊ីមានគុណជួយជីវិតទូបង្គំត្រូវធ្វើតាមរាជបញ្ជារាជទាយាទរៀបគ្នា គេមិនមែនគប់យុទ្ធរបស់ហាន់យៈទេ រាជទាយាទមានប្រតិមេត្តាសម្រាប់ទូបង្គំមិនបានទេ យើងគ្រាន់តែដឹងថាឯងជាមិត្តភក្តិ7 ឆ្នាំរបស់យើង បានស្គាល់រាជទាយាទគឺមានតម្លៃ ត្រង់ដឹងលទ្ធផលបែបនេះតែមិននាំកងទ័ពមកភ្នំឆាំងសានគឺដើម្បីទុកជីវិតឲ្យគេ គួរឲ្យស្ដាយណាស់គេមានចិត្តអំនួតពេកមិនព្រមទទួលក្តីមេត្តាពីខ្ញុំទេ គេទទួលក្តីមេត្តាហើយមិនចឹងត្រង់ក៏មិនមែនគ្មានរបបដែរ ទៅយើង រាជទាយាទត្រង់នឹងខ្ញុំក៏ចាត់ទុកថាជាមិត្តបើថ្ងៃហ្នឹងមើលខ្ញុំមកចាប់ដកដៃប្រហារត្រង់ក៏ធ្វើយ៉ាងម៉េច យ៉ាងណាលើមនុស្សសង្ស័យមិនប្រើមនុស្សមិនសង្ស័យខ្ញុំសុខចិត្តជឿជាក់នាង រាជទាយាទនាំយិនអានលើទៅគោរពភ្នោបពៈបរោះហើយ ក្រាបទូល តើដូចជាសម្ដីយិនអានលើនិយាយគំនិតវៃឆ្លាតដែលនាងជួយដោះស្រាយបញ្ហាឲ្យរាជទាយាទធ្វើឲ្យរាជទាយាទស្រឡាញ់នាងហើយមែនទេ ចាហ្វូតើឯងសាច់អីហ៎និយាយមក ទូបកុបមិនហ៊ានទេ យើងមិនដាក់ទោសឯងទេ ព្រះអង្គ
ទ្រង់ព្រះតម្រេះទៅមើលអ្នកនាងយិនធ្វើដំណើរទៅជាងណានចំពោះសម្ដេចចុកអ៊ីគឺបាតុកិច្ចគ្នាទៀតហើយបើសិនជារីតិយាតពិតជាមានប្រតិចំពោះអ្នកនាងយិនមែនរីតិយាតស្អប់អំពើអាក្រក់ណាស់យើងដឹងជាយូរណាស់មកហើយគេមិនពេញចិត្តគូអ៊ីននាងធ្វើអំពើអាក្រក់ពេលនេះបង្ហាញអំណាចឲ្យគូអ៊ីននាងឃើញម្ដងហើយម្ដងទៀតតែបាត់តែប៉ះទង្គិចនឹងមន្ត្រីមានអំណាចក៏ចាត់ទុកថាជារីតិយាតល្អក្នុងចិត្តរបស់ប្រជារាស្ត្រដែរបើសិនជាបែបនេះរីតិយាតសហការជាមួយអ្នកនាងយិនក៏មិនធ្វើខកខានការរំពឹងទុករបស់ព្រះអង្គដែរគ្រាន់តែរីតិយាតមានយើងជួយរីឯយិនអានលើក៏បង្កើតសត្រូវដែរមានតែរីតិយាតការពារខ្លាចតែមានឧបសគ្គទេអញ្ចឹងព្រះអង្គចង់មានន័យថាចាំពួកគេត្រឡប់មកវិញយើងនឹងពិភាក្សារឿងនេះជាមួយរីតិយាតក្រាបទូលហងចិនធ្វើតាមខ្ញុំនិយាយចុះបាទចេញមកលោកម្ចាស់មន្ត្រីថ្មីត្រូវបានវិមានឈិនយាការពារទៅយ៉ាងណានឡើងកាន់តំណែងដោយសុវត្ថិភាពភារកិច្ចដោះស្រាយទឹកជំនន់គឺរលូនទៅមុខនេះបំពេញភារកិច្ចគឺខ្ញុំទុកចិត្តតើលោកម្ចាស់ចង់ធ្វើយ៉ាងម៉េចចំពោះចុងលីវិនឮថាចុងលីវិនចូលចិត្តទម្លាក់កំហុសឲ្យមនុស្សដែលមិនស្ដាប់សម្ដីគេអញ្ចឹងពួកយើងក៏ធ្វើបែបនេះឲ្យគេដែរគេភ្លក់រសជាតិនេះតើលោកម្ចាស់បន្ថែមភាពរីករាយឲ្យអ្នកនាងយិនមែនទេលីជុងវិនតែងតែប្រឆាំងនឹងយិនអានលើពេលនេះធ្លាក់ក្នុងដៃខ្ញុំមិនអាចដោះលែងគេដោយងាយៗបានទេគ្រាន់តែពេលនេះអ្នកនាងយិនដកឬគូអ៊ីននាងនៅជាងណានបាទត្រឡប់មកវិញប្រកាសជាមានការសងសកម្មតែខ្លាំងរឿងនេះខ្ញុំក៏បារម្ភដែរដូច្នេះមិញនេះខ្ញុំឲ្យមនុស្សយករបាយការណ៍ឲ្យហានចុងយៀនព្រោះអំណាចពួកយើងនៅក្នុងពេលបច្ចុប្បន្នគឺមិនទាន់អាចការពារអានលើបានទេនៅខាងសម្ដេចចុងអ៊ីត្រូវបន្ថែមមនុស្សតាមដានទៀតចាជាសងស្លាប់ហើយយិនអានលើនៅតែគ្មានរឿងអីកើតឡើងមើលទៅខ្ញុំពិតជាត្រូវរុញទៅប្រជុំមុខនឹងរឿងនេះហើយពិតមែនហើយថ្មីនេះមន្ត្រីមកទីនេះគឺមានតិចណាស់ពួកគេខ្លាចទៅជាចុងលីវិនទី2មនុស្សទាំងនេះក៏មិនគិតដែរបើសិនជាយើងដួលពួកគេនឹងត្រូវចាញ់ទាំងអស់តែម្ដងសម្ដេចតើពេលនេះពួកយើងគួរធ្វើយ៉ាងម៉េចអូនកុំបារម្ភអីបាក់ឆ្អឹងនឹងដាច់សរសៃព្រះអង្គមិនចាត់ការពួកយើងដែលងាយនោះទេចុះយិនអានលើវិញឲ្យតែនាងរស់នៅលើលោកនេះមួយថ្ងៃខ្ញុំមិនអាចមានអារម្មណ៍ស្ងប់ចិត្តមួយថ្ងៃបានទេតើសម្ដេចចង់ទៅណាគឺចូលក៏ព្រះអង្គសូមគុណសម្បត្តិឲ្យយិនអានលើសម្ដេចហេតុអីធ្វើបែបនេះគេមានគុណសម្បត្តិធំឬមួយឲ្យព្រះអង្គតើឃើញយើងនៅតែប្រកួតប្រជែងជាមួយគេទៀតចំណែកអូនគិតយ៉ាងណាដែរ
ពេលដែលឆ្លងកាត់ទ្វារក្រុងនឹងបានជួបជួបម្ដងទៀតប៉ុន្តែអានចង់សួរត្រង់រឿងនៅលើភ្នំឆាងសាន់មិញនេះបង្ហាញក្របអុកមកច្បាស់ណាស់ពេលណាយកខ្ញុំម្ចាស់ចូលក្នុងផែនការដែរ តានាងទីដឹងពីផែនការខ្ញុំតាំងពីពេលណា ចុះពេលណានិយាយគ្រប់យ៉ាងប្រាប់ខ្ញុំម្ចាស់តែ យ៉ាងណាលើតាំងពីនាងយកកងទ័ពជើងទឹក 30000 នាក់ចូលក្នុងរាជធានីសំរាបការគ្រប់ជំហាននៅក្នុងផែនការរបស់ខ្ញុំតើទុកថាជារឿងចៃដន្យទេ មិនមែនជារឿងចៃដន្យទេគួរតែនិយាយថាវាជានិស័យ ហើយនេះបានជានាងមកទីនេះ អានលើកមកពីឆ្ងាយយកកងទ័ព 30000 នាក់មកថ្វាយពិតជាដើម្បីរាជទាយានហើយ ខ្ញុំមិនខ្វល់ហេតុឲ្យនាងមកទីនេះទេប៉ុន្តែខ្ញុំដឹងថានាងមានចិត្តស្មោះត្រង់មានគុណធម៌ខ្ញុំនឹងជួយនាងឈរនៅកន្លែងដែលនាងចង់ឈរខ្ញុំជឿថានាងក៏ជាមន្ត្រីល្អដែរ រាជទាយានតែនិយាយថាមើលឃើញអានលើច្បាស់ណាស់ប៉ុន្តែមិនដែលមើលឃើញប្រទេសខ្លួនឯងត្រង់ថាខ្លួនឯងមានប្រទេសចំពោះអានលើតែអានលើមិនជឿទេត្រូវប្រញាប់ចូលទៅរាជធានីហើយទៅរកអនាគតពុកក្មេកបង្ហាញខ្លួនអនាគតកូនប្រសាតោះ យានអានលើនាងហោះហើរនៅលើមេឃមិនគួរធ្លាក់ក្នុងដៃខ្ញុំទេស្គាល់ចង្កានិយាយថាយានអានលើនឹងរីកទីយានរួមដៃគ្នាបំបីរឿងក្តីធំការធ្វើដំណើរទៅជាងណានគឺជារឿងនិទានដ៏ល្អជនរងគ្រោះប្រមូលផ្ដុំគ្នានៅទៀមស្រាវងជាងមើលឃើញមនុស្សប្រើកម្លាំងសម្រុតអ្នកទុនខ្សោយស្រាប់តែមានមនុស្សម្នាក់ចេញមកប្រើដាវវែងចាក់ចូលក្នុងធុងឈើដែលមានទឹកស៊ុបបែកជាពីរតើមនុស្សម្នាក់នោះគឺជាអ្នកណាអ្នកភៀកខាងត្បូងយិនអានលើល្អ បើមានថ្ងៃមួយខ្ញុំម្ចាស់ដកដៃប្រហារត្រង់ខ្ញុំគិតធ្វើយ៉ាងម៉េច អានលើមនុស្សសង្ស័យមិនប្រើមនុស្សគឺមិនសង្ស័យខ្ញុំសុខចិត្តជឿជាក់លើនាង អ្នកនាងពេលថ្ងៃនេះអ្នកនាងមិននៅក្នុងរាជធានីគឺអ៊ូអរខ្លាំងណាស់ មេរៀនឯងក្នុងពេលមួយយប់គេឈ្មោះអ្នកនាងល្បីទូទាំងរាជធានីល្បីខ្លាំងជាងពួកយើងចូលរាជធានីសុំរាជទាយានរៀបមង្គលការទៀនម្យ៉ាងទៀតលើថាការធ្វើដំណើរទៅមូទ្រៀនហ្វូគឺអ្នកនាងមានគុណសម្បត្តិធំ អ្នកនាងពួកយើងប្រកាសជាអស្ចារ្យណាស់គ្រាន់តែតើអ្នកណាជាអ្នកបញ្ចេញដំណឹងទាំងនេះ ប្រកាសជាមិនមែនម្នាក់ឯងទេ ក្រៅពីលោកម្ចាស់ឡតើមានអ្នកណាទៀត រាជទាយាន មែនហើយពេលនេះរាជទាយានយកចិត្តទុកដាក់ចំពោះអ្នកនាងខ្លាំងណាស់ ទឹកភ្លៀងក្រោមមេឃមិនមែនជារបស់ខ្លួនធ្វើជាម្ចាស់ក្រោមមេឃមិនមែនជារបស់មនុស្សតែម្នាក់ទេគេជាទាយានដ៏ល្អម្នាក់អានឡើយមិនគួរចំណាយពេលវេលាទេ អ្នកនាងពេលនេះតើមានចិត្តចំពោះរាជទាយានមែនទេ យិនឈិងចាំថ្ងៃដែលនាងលួចឡើងភ្នំភៀកខាងត្បូងទេ ខ្ញុំនៅចាំបើមិនមែនជាអ្នកនាងយិនឈិងរងាស្លាប់នៅលើភ្នំហើយ នាងទៅចាំថ្ងៃនោះរៀងរហូតក្រោយពីនាងគ្មានអ្នកណាចាំចំនួននាងទេបើគ្មានអតីតកាលពួកយើងក៏គ្មានពេលនេះពេលដែលនិយាយមិញនេះថ្ងៃក្រោយកុំនិយាយទៀត យិនឈិងចង់ចាំហើយ ឡមីងស៊ី សូមអបអរអានលើពេលនេះនៅក្នុងនគរមនុស្សពាក់កណ្ដាលដឹងគុណនាងបន្ថែមនឹងរឿងដែលជាងណានទីបំផុតដល់គាត់អស់ពួកយើងហើយ គឺខ្ញុំនឹងហានជានឹងលោកម្ចាស់ដែលគ្មានអ្នកណាដឹង លើកនេះទៅជាងណានតើទទួលបានអ្វីខ្លះ ខ្ញុំតាមរកបន្តផ្កាឈូកពេលនោះខ្ញុំបានរកឃើញកងទ័ពចាស់ម្នាក់ឈ្មោះចុងហាងគួរឲ្យស្ដាយពេលវេលាកន្លងយូរពេកគេបាត់ដំណឹងហើយប៉ុន្តែក្នុងភពផ្កាឈូកផ្ទះចុងលីវិនគឺរកឃើញបញ្ជីឈ្មោះកងទ័ព 80000 នាក់នៅរស់ជាង10 នាក់ឈ្មោះដែលពួកគេគូសចេញមកនោះក្នុងចំណោមនោះមានឈ្មោះចុងហាង មើលទៅចុងហាយនេះសំខាន់ណាស់
ខ្ញុំនឹងឲ្យវិមានឈានយាតាមសិបរឿងនេះអានលើពេលនេះនៅក្នុងនគរពាក់កណ្ដាលជាមនុស្សពួកយើងមិនចូលរួមជ្រើសរើសអ្នកម្នាងទៅយាតក៏បានដែរពួកខ្ញុំបានប្រាប់ថាបាត់ចង់គ្រប់ក្រុមក្រមមេងតែតែមានអំណាចនិងវិជារាគ្រប់គ្រងពេលទីជាយានខ្លាចជាយានអានលើចំណេះបញ្ឆោតតែប៉ុណ្ណោះបើខ្ញុំមិនចូលក្នុងគ្រោះថ្នាក់មិនអាចមានពេទ្យចាំបាននៅរាជធានីបានទេនៅពេលដែលពួកគេធ្វើប្រហែសគេក៏បង្ហាញកំហុសតែខ្ញុំអាចចូលចិត្តការពិតបានប៉ុន្តែខ្ញុំឃើញនាងកាន់តែដងខ្លាំងភ្លេចការសំសឹកហើយនិយាយទៅដោះស្រាយគ្រោះទឹកជំនន់នៅចឹងណានទោះដល់ទឹកចិត្តនឹងភាពឆ្លាតវៃក៏គេជារីតិយិតល្អដែរតែមនុស្សសម្រាប់កងទ័ពជាង80000នាក់ហើយនឹងសម្រាប់គ្រួសាររបស់ខ្ញុំនោះគឺជាត្រកូលហានគេគឺហានជានាងយល់គឺល្អហើយយើងមានបន្ទូលជាមួយបុត្រគឺជារឿងរីករាយជ្រើសរើសអ្នកម្នាងបុត្របែរជានិយាយពីយិនអានលើជាមួយយើងបើព្រះអង្គទ្រង់ជ្រាបពីរឿងនេះហើយក៏គួរតែទ្រង់ជ្រាបថាយិនអានលើមានគុណសម្បត្តិដែរតើបុត្រដឹងទេមុនពេលដែលបុត្រមកគឺមានមន្ត្រីព្រហ្មទណ្ឌនិងគូអ៊ីននាងស្នើសុំគុណសម្បត្តិរួចហើយនាងមកធ្វើជាអ្នកម្នាងរាជទាយាទដល់ពេលនេះបែរជាប៉ះទង្គិចនឹងគូអ៊ីននាងយ៉ាងខ្លាំងទោះជានាងសុំរៀបអភិសេកនឹងបុត្រឬអត់មនុស្សស្រីម្នាក់នេះគឺមិនធម្មតាទេយើងអនុញ្ញាតឲ្យនាងចូលរួមជ្រើសរើសអ្នកម្នាងរាជទាយាទថ្ងៃក្រោយនាងជាមនុស្សរបស់រាជទាយាទត្រូវចាំមើលនាងឲ្យបានល្អផងអរព្រគុណព្រះអង្គប៉ុន្តែទូបង្គំចង់និយាយថាទូបង្គំជប់និយាយពិធីជប់លៀងយប់នេះមានរឿងអ្វីគឺនិយាយចំពោះមុខយិនអានលើទៅចុះមកផឹកស្រាមកបើជិះមកវិទ្យានអេមើលឡើងឃើញខ្ញុំម្ចាស់ហើយមែនទេមកណានាងយិនលើកស្រាឲ្យនាងមួយពេងអូលោកម្ចាស់ឡវិធីចាប់សរសៃផ្នែកព្រហ្មទណ្ឌតែយ៉ាងម៉េចហើយវិធីអ្នកនាងយិនពិតជាមានប្រយោជន៍មែនដូច្នេះខ្ញុំសរសេររាជសារទាំងយប់សង្ឃឹមថាមានឱកាសបំពេញភារកិច្ចជូនអ្នកនាងយិនកុំព្រោះតែរឿងស្នេហាខកខានអនាគតខ្លួនឯងប៉ុន្តែឲ្យធ្វើយ៉ាងម៉េចបើក្នុងចិត្តមានតែរឿងស្នេហានោះមើលទៅធ្វើឲ្យលោកម្ចាស់ខកបំណងហើយរឿងរាជទាយាទរឿងអ្នកម្នាងគឺខ្ញុំជាអ្នកលើកឡើងបើខ្ញុំដកថយគឺខ្ញុំជាអ្នកទុកឱកាសឲ្យគេហើយមែនទេរាជទាយាទអូរាជទាយាទធម្មតាត្រង់ថាខ្ញុំផឹកតែចុះហេតុអីត្រង់ធ្វើដូចជាគោផឹកទឹកយ៉ាងនេះខ្ញុំអ្នកនាងយិនសូមអបអរអូសម្ដេចមកអបអរដែរពិតជាមិនហ៊ានទទួលទេអ្នកនាងយិនដូចជាដាក់ខ្លួនពេកហើយសួរមនុស្សទាំងឡាយនៅទីនេះអ្នកណាមិនធ្លាប់ចាញ់ល្បិចកលរបស់អ្នកនាងយិននោះតាមមើលទៅអាយ៉ានៅសល់តែសម្ដេចហើយសម្ដេចត្រូវប្រយ័ត្នតិចថ្ងៃណាមួយគឺត្រូវបង្រៀនដល់ខ្ញុំហើយអ្នកនាងយិនបានសាងគុណសម្បត្តិធំរឿងអីដែលមានគុណសម្បត្តិរបស់ខ្ញុំដែរសម្ដេចនិយាយត្រូវពេលនេះគូឈីសាំងនិងចុងលីវិនគឺជាផ្លូវដើររបស់ខ្ញុំហើយដូច្នេះគឺត្រូវតែចូលពេញជាមួយសម្ដេចហើយទៅបានមានមួយពេញទៀតជូនពរកូនស្រីសម្ដេចជួយខ្ញុំឲ្យខ្លាចជាអ្នកម្នាងអូយិនអានលើទីនេះគឺជាព្រៃដំណាក់របស់ព្រះអង្គណាហើយយ៉ាងម៉េចលែងទុកមុខឲ្យគ្នាហើយដូចជាឆ្កែលូតផ្លាត់ចិញ្ចែងមិនមានប្រយោជន៍អីទៀតលោកម្ចាស់ឡោះមក
ដល់ហើយ ត្រង់សើស្រាបបានសើស្រាចំនួនអានលើផងមិនបានទៅអានលើត្រូវស្វឹងយ៉ាងនេះ នេះមិនស្វឹងទេជប់ធូរពុតទៅក្រោយ ត្រង់ក៏បន្លំដែរមែនទេ ជាដល់លើថ្ងៃក្រោយកុំយកតំណែងអ្នកម្នាងរីទីទៀតមកធ្វើជាលេសទៀត ចលែយើងពីរអ្នកឆ្លងកាត់មកច្រើនណាស់ត្រង់នៅគិតបែបនឹងទៀតទោះខ្ញុំម្ចាស់ចាញ់បណ្ដាំស្ដាច់ចាស់តែមិនចាញ់ទេជាយានទេ ទូនេះនិយាយយ៉ាងណាក៏ដោយក៏ពេលនេះគឺចិត្តចុះពីលើភ្នំដែរពួកយើងត្រូវតែគ្រប់គ្រងសិលធម៌ ចុះអ្នកណានៅផ្ទះសំណាក់ចឹងណានិយាយថានឹកដល់10ឆ្នាំក៏មិនប្រែប្រួលដែរនោះ ខ្ញុំថ្ងៃក្រោយត្រូវជួបនឹងជាយានរាល់ថ្ងៃការនឹកគេគឺជាអតីតកាលទៅហើយ ស្មានមកដល់ថាត្រង់ក៏ចេះនិយាយកុហក យានឥឡូវខ្ញុំត្រូវគ្រប់ពាក្យសន្យាការពារគេ ហើយមិនស្ដាប់ ទៅផ្នែកព្រមមិនទាន់ ក្រាបទូល ត្រង់យើងមកទាំងយប់ហេតុអីក៏មិនផ្ដល់ដំណឹងជាមុន ពួកយើងរាប់អានគ្នាខ្ញុំមិនអញនឹកឃើញចង់មកបានទេ ភាពចិត្តស្និទ្ធក៏អាចឃ្លាតឆ្ងាយបានដែរត្រង់នឹងទូលបង្គំបែបណាបែរជាមិនដឹងច្បាស់ទេ ពេលនៅជាហ្នឹងខ្ញុំគិតថាបើសិនជាលោកម្ចាស់នៅជាមួយខ្ញុំគឺល្អណាស់រឿងសងស្មាញ់ទាំងនោះអាចនិយាយជាមួយលោកម្ចាស់បាន ពេលនេះអាចនិយាយរឿងក្នុងចិត្តជាមួយត្រង់បានកាយនៅមានយិនអានលើទៀតមែនទេ មានតែនាងម្នាក់គឺមិនបានទេ ហេតុអី នាងមិនយល់ពីរឿងកាលពី10ឆ្នាំមុនទេ ប៉ុន្តែនាងឆ្លាតណាស់និយាយបន្តិចក៏យល់ហើយមិននាងមិនយល់ប៉ុន្តែរិទ្ធិយាតត្រង់កាន់តែតាំងចិត្តគឺកាន់តែធ្វើឲ្យសង្ស័យ ខ្ញុំអត់ទេ ត្រង់មាន តមេស៊ីខ្ញុំគ្រាន់តែសរសើរចរិតនិងទេពកោសល្យរបស់នាងតែប៉ុណ្ណោះលោកម្ចាស់ក៏អញ្ចឹងដែរ តាមពិតទៅថ្ងៃនេះរាជទាយាមករកទូបង្គំគឺចង់សួរទូបង្គំឬស្នើសុំគុណសម្បត្តិឲ្យយិនអានលើ គឺខ្ញុំកំពុងតែគិតថាហេតុអីក៏លោកម្ចាស់ចូលចិត្តទៅដាក់នឹងយិនអានលើដែរ ពាក្យមួយនេះដូចជាចម្លែកណាស់ ខ្ញុំកំពុងតែឆ្ងល់ថានៅក្នុងនគរលោកម្ចាស់មិនលំអៀងមិនមានបាក់ពួកដើរតែម្នាក់ឯងតើចិត្តដិតជាមួយនាងតាំងពីពេលណាដែរ ពីមុនទូបង្គំធ្លាប់ប្រាប់ត្រង់ហើយសូមត្រង់ប្រគល់នាងឲ្យទូបង្គំ លោកម្ចាស់ចង់និយាយពីផ្នែកព្រមមិនទាន់ណា ព្រោះទូបង្គំក៏នៅម្នាក់ឯងដែរ មិនដឹងតាំងពីពេលណាទេខ្ញុំតែងតែមើលមិនដឹងពីកំណត់របស់លោកម្ចាស់ ត្រង់មើលទៅត្រង់ថារៀបមង្គលការនឹងទីជាយានប៉ុន្តែក្នុងប្រតិបែរជាមិនព្រមឲ្យទូបង្គំនឹងយិនអានលើចិត្តស្និទ្ធគ្នាតើហេតុអ្វីទៅ រាជទាយាទត្រង់គូទៀតហើយមិនស្មានថារាជទាយាទពួកយើងក៏មានពេលធុញដែរ ខ្ញុំគ្រាន់តែខានបានជួបនាងជាយូរមកហើយ ជួបគ្នាគឺជារឿងល្អវិនស៊ូក៏សូមអបអររាជទាយាទដែរគ្រាន់តែត្រង់នឹងបងស្រីអានលើតើពិតជាបញ្ឈប់ត្រឹមនេះពិតមែនទេបាត់តែទូបង្គំមិនធ្លាប់ឃើញមនុស្សនៅលើភ្នំតាយសានប៉ុន្តែត្រង់មានបន្ទូលទូបង្គំគិតថាបងស្រីអានលើកាន់តែស័ក្តិសមហើយគួរឲ្យស្ដាយ តើនៅមានដំណឹងអីទៀត អូរាជទាយាទ
ពេលប្រកាសដំណឹងជ្រើសរើសអ្នកម្នាងមនុស្សស្រីគ្រប់គ្នាកាន់តែប្រកួតប្រជែងគ្នាកាន់តែខ្លាំងលបាយភ្នាល់ទៀមស្រាលេងសៀនមានច្រើនគឺកាន់តែមានច្រើនហើយមានភ្នាល់កូនស្រីមិនតបចោលទៀត បើជួយយានចុះពីលើភ្នំនឹងខ្លាញ់ទៅជាគោលដៅនៃការរិះគន់ហើយយានអានលើសូមព្រះអង្គឲ្យកូនស្រីរបស់ត្រកូលទីចុះពីលើភ្នំតើគេមានគោលបំណងអីរឿងនេះគួរឲ្យសង្ស័យណាស់ យិនអានលើតែងតែធ្វើខំពីការស្មានទុកសម្ដេចមិនមែនមិនដឹងទេត្រីហែលនៅក្នុងទឹកប្រហែលទឹកកាន់តែជ្រៅគឺកាន់តែល្អ កូនស្រីត្រកូលទីចុះពីលើភ្នំមិនបានទេលោកអបរាជការដែលយើងទទួលបញ្ជាទៅសម្រាប់ត្រកូលទីកូនស្រីរបស់ត្រកូលទីបានឈរមើលបើសិនជាលើកនេះនាងមកវិញប្រកាសជារកយើងសងសឹកជាមិនខាន មនុស្សស្រីម្នាក់បង្កប់ជួសភ្លៀងអ្វីគឺមិនបានទេម្យ៉ាងទៀតនៅពេលនេះមិនចង់ឲ្យនាងមកដល់ទីនេះមិនត្រឹមតែម្នាក់ទេព្រះអង្គអនុញ្ញាតរួចហើយក៏ព្រះមក្សត្រយានេះមិនឲ្យចុះពីលើភ្នំដោយងាយស្រួលបានដែរសម្ដេចរងចាំមើលសិនទៅខ្ញុំឃើញនៅក្នុងនគរមានមនុស្សជាច្រើនណែនាំកូនស្រីសម្ដេចប្រហែលផ្ទះសម្ដេចចុងអ៊ីគឺមានអ្នកម្នាងរាជទីយិតម្នាក់ហើយ ហើយលោកចំអកខ្ញុំរីទីយិជ្រើសរើសអ្នកម្នាងគឺជារឿងដ៏ធំនៅក្នុងនគរពេលនេះផ្ទះរបស់ខ្ញុំកំពុងតែមានបញ្ហាបើមិនប្រយ័ត្នទេនឹងធ្លាក់ចូលបាត់ចុះជាមិនខានមនុស្សគ្មានបានការទាំងអស់នោះនៅតែដាក់រាជសារទៀត កូនស្រីសម្ដេចគឺជាក្តីសង្ឃឹមរបស់អ្នកគ្រប់គ្នាសម្ដេចតើចាំបាច់ព្រួយបារម្ភធ្វើស្អីទៅមិនបាច់ឲ្យពួកគេដាក់រាជសារកូនស្រីសម្ដេចចុងអ៊ីធ្វើជាអ្នកម្នាងរាជទីយិតម្នាក់ទៀតទេចាំទុកកុំបញ្ឈប់ទាំងស្រុងធ្វើម្ដងមួយជំហានទៅ បាទ ជឺអានឲ្យតែខ្ញុំម្ចាស់នៅរស់ទីជឺអានមិនអាចចុះពីភ្នំបានទេបើនាងចង់ចុះពីភ្នំអញ្ចឹងនាងមិនអាចជាទីជឺយានបានទេ រាជយានព្រះអង្គមានរាជបញ្ជាទីជាយានកែឈ្មោះជាទីឈិនអិនអាចចុះពីភ្នំបាន ថាម៉េច ទីជាយានកែឈ្មោះជាទីឈិនអិនទើបអាចចុះពីភ្នំបានណាទីជាយានបានចុះពីភ្នំគឺជាការដឹងគុណដូច្នេះចាប់ពីថ្ងៃនេះទៅត្រូវកែឈ្មោះជាទីឈិនអិនគឺបង្ហាញពីការដឹងគុណរាជវង្ស ហេតុអីបានជាជាយានធ្វើយ៉ាងនេះ រាជយានទ្រង់គិតថានាងទីមិនកែឈ្មោះ គឺជារឿងចាស់កាលពី10ឆ្នាំមុនជាយាននាងមិនអាចគិតថាខ្លួនឯងទទួលការដឹងគុណពីរាជវង្សទេ រាជយានទ្រង់ចង់យើងទៅណា ទៅរាជវាំងចូលគាត់ព្រះអង្គហេតុអីបានជាព្រះអង្គធ្វើបាបជាយានយ៉ាងនេះ រាជយានមិនត្រឹមតែជាបន្ទូលព្រះអង្គទេក៏ជាបន្ទូលព្រះមក្សត្រយានីដែររាជយានពេលនេះទ្រង់ធ្វើឲ្យព្រះអង្គខ្ញាល់ស្ថានភាពរបស់នាងជាយានគឺកាន់តែពិបាកហើយ ខ្ញុំចង់នៅស្ងាត់តែម្នាក់ឯង សម្រាប់មនុស្សរាជវិជាគេពិតជាដាច់ចិត្តខ្លាំងណាស់មើលទៅពួកយើងគិតថាហានចុងយានចិត្តសប្បុរសពេកហើយ ផ្គរលាន់មិនភ្លៀងដឹងគុណអ្នកដទៃមិនបាច់ខឹងទេ បើនេះមានចិត្តរឹងដូចថ្មខ្ញុំមិនសូវបារម្ភទេ លោកម្ចាស់កុំបារម្ភអីប្រហារជីវិតមួយគ្រួសារធ្វើហើយទុកជីវិតកូនកំព្រាគឺប្រទានក្តីមេត្តាបដូរឈ្មោះអាចចុះពីភ្នំប្រកាសជាដឹងគុណហើយ បានហើយអានលើខ្ញុំយកពីនាងមិនធ្វើតាមសត្រូវនាងទេ ក
ជួបគ្នា10ឆ្នាំហើយតើនាងសុខសប្បាយទេខ្ញុំដឹងថាតាមច្រឹកនាងគឺមិនកែឈ្មោះចុះពីលើភ្នំទេខ្ញុំប្រហែលមួយជីវិតនេះមិនបានជួបនាងទៀតទេសង្ឃឹមថានាងនៅលើភ្នំតែសានរស់នៅដោយរីករាយខុសហើយក៏ខុសដែរ ថ្ងៃក៏លេងអុកយប់ក៏លេងអុកធុញណាស់មានអីគួរឲ្យរៀនទៅ នាងត្រូវតែរៀនលេងអុកទោះយ៉ាងណាគេលេងអុកពូកែនណា ប៉ុន្តែខ្ញុំមិនចូលចិត្តលេងអុក បើថ្ងៃនេះនាងមិនចង់លេងអុកអញ្ចឹងថ្ងៃក្រោយពួកយើងលេងទៀត មួយចេញថ្ងៃនេះខ្ញុំលើសម្លេងចាប់4ក្បាលហេតុអីមានតែចាប់3ក្បាល មានមួយក្បាលហោះទៅបាត់ហើយ ប៉ុន្តែមិនអីទេថែមចាប់មួយក្បាលបាត់ចាប់មួយក្បាលមានអីសំខាន់នេះគឺខ្ញុំប៉ាក់ដោយផ្ទាល់ដៃរូបចាប់590ក្បាលក៏មិនដឹងថាប៉ាក់ដល់ពេលណាទើបអាចរត់គេចពីទីនេះបាន ទីជាយិនខ្លាំងៗនៅលើភ្នំបើគេយល់ព្រមនៅរឿងនេះប្រហែលអ្នកដតីមានការសង្ស័យហើយ លោកម្ចាស់ឲ្យខ្ញុំថាជឿយានខ្ញុំត្រូវឲ្យលោកថាបងប្រុសមីងស៊ីបើសិនជាលោកមិននាំខ្ញុំទៅភូមិភាគខាងត្បូងក៏អត់មានយិនអានលើពេលនេះដែរមនុស្សនៅលើភ្នំប្រវត្តិគួរអាណិតណាស់ដោយសារខ្ញុំត្រូវឃុំខ្លួន10ឆ្នាំដើម្បីមានជីវិតរស់បដូរឈ្មោះដែលមិនមែនជារបស់ខ្លួនឯងបើខ្ញុំមិនអាត្មានិយមក៏មិនបំផ្លាញជីវិតគេដែរពួកយើងគួរតែឲ្យគេចុះពីលើភ្នំផ្ដោះសេរីភាពឲ្យគេវិញ ពិតជាអសររបស់គេមែនជួយរៀបចំមកខ្ញុំផង ក្រាបទូល សិភៅនេះខ្ញុំយកហើយអូរាជតាយាន សិភៅនេះមានន័យពិសេសចំពោះខ្ញុំណាស់នាងអាចបដូរផ្សេងបានទេខ្ញុំព្រមឲ្យនាង បដូរជាអីផ្សេងត្រង់ចង់ប្រគល់អ្វីដែលអានលើមិនចូលចិត្តច្បាប់ភូមិអានលើជាអ្វីទេរបស់ដែលចង់បានគឺត្រូវតែទិញរបស់ដែលទិញមិនបានក៏ត្រូវដណ្ដើមឲ្យបានសិភៅនេះខ្ញុំម្ចាស់យកហើយមានម្ដុំនេះលោកថាការយកឬអត់ស្រេចចិន យក បងស្រីអានលើសិភៅមានប្រយោជន៍ចំពោះរីតិយាតពួកយើងអាចឲ្យបងស្រីគឺមាន2ដុំ យកថាយើងក្រអី យ៉ាងលើបាននាងពិតជាចូលចិត្តមែនខ្ញុំសរសេរមួយច្បាប់ឲ្យនាងតើបានទេ អញ្ចឹងគឺមិនមែនក៏មិនបានប៉ុន្តែរាជតាយានប្រាប់សិនហេតុអីក៏ចង់បានសិភៅមួយក្បាលនេះ នេះគឺជាសិភៅពុកជាយានខ្ញុំជ្រើសរើសយកទៅឲ្យគេ យកទៅឲ្យស្ត្រីស្នេហាកាន់តែមិនឲ្យហើយ ហេឲ្យមក បងមានសមត្ថភាពយកទៅ យ៉ាងលើជប់លេងទៅ ទទួលទៅលើកនេះចាំមើលថាយកទៅបានយ៉ាងម៉េច នេះខ្ញុំមក សុំទៅផងថាដែរ ណែពួកនេះជប់ផ្សាយទៅបញ្ញាប់ដោះស្រាយបញ្ហាភ្លាម តោះទៅតោះ យ៉ាងលើនាងស្ដាប់ខ្ញុំសិនខ្ញុំដឹងថានាងគិតពីមិត្តភាពជាមនុស្សដឹងខុសដឹងត្រូវសិភៅនេះមានអក្សររបស់ពុកជាយានឥឡូវនេះព្រះអង្គរាជានុញ្ញាតឲ្យជាយានកែឈ្មោះចុះពីលើភ្នំបើចុងក្រោយគេសមាជិកមិនចុះពីលើភ្នំក៏ទុកថាជាការលងចិត្តគេដែរ លើថារាជតាយានក្នុងរយៈពេល10ឆ្នាំនេះផ្ញើសិភៅទៅលើភ្នំមិនតិចទេចែកដឹងគេខ្ជិលបាក់មើលអានក៏ខ្ជិលដែរ គេមិនធ្វើអញ្ចឹងទេ ហេតុអីត្រង់ដឹង
ពីព្រោះពេលដែលជាយាននៅក្មេងគេចូលចិត្តការសិក្សាណាស់ ខំខ្លួនគេនៅលើភ្នំតៃសានដល់ទៅ10ឆ្នាំបើជាខ្ញុំម្ចាស់កំថាឡៃអានសភ័យសំបីនិយាយក៏មិននិយាយដែរ នាងមិនមែនគេប្រកាសជាមិនយល់ពីគេទេ លើកត្រឹមយកពីជើយានយ៉ាងនេះគួរឲ្យធន់ណាស់តែបើគេមិនចង់មកទេគឺខ្ញុំម្ចាស់មានសង្ឃឹមហើយកាន់ចេះទេបើគេចង់មកចាំសងតែម្ចាស់ដើមវិញយើងទៅចាំមើលសិនថាគេចង់មកដែរឬអត់ អ្នកទាំងពីរ ជាអសររបស់ពុកម៉ែកូននឹងទៀមទាយុត្តិធម៌ឲ្យត្រកូលទី